បន្ទាប់ពីមានការវាយប្រហាររបស់អ៊ីស្រាអែលលើរដ្ឋធានីលីបង់បានសម្លាប់មនុស្ស6នាក់រួមទាំងអ្នកនាំពាក្យរបស់ក្រុម Hezbollah ដែលជាគោលដៅចុងក្រោយបំផុតនៃក្រុមសកម្មប្រយុទ្ធកំពូលដែលត្រូវបានសម្លាប់នៅក្នុងសង្គ្រាមប្រជាពលរដ្ឋក៏បានធ្វើកុតកម្មស្នើសុំឲ្យក្រសួងអប់រំស្ថាប័នសិក្សានៅទីក្រុងបេរូតបិទសាលារៀនផងដែរនៅថ្ងៃច័ន្ទម្សិលមិញនេះអ៊ីស្រាអែលបង្កើនការទម្លាក់គ្រាប់បែកលើទីតាំងរឹងមាំរបស់ក្រុម Hezbollah នៅចុងខែកញ្ញាដោយបដិញ្ញាធានាបាននៅព្រំដែនភៀកខាងជើងជាមួយនៅប្រទេសលីបង់ដើម្បីអនុញ្ញាតឲ្យជនភៀសខ្លួនអ៊ីស្រាអែលដែលត្រូវបានភៀសខ្លួនដោយការបាញ់ឆ្លងព្រំដែនត្រឡប់ទៅប្រទេសអ៊ីស្រាអែលវិញការវាប្រហារកាលពីថ្ងៃអាទិត្យចូលតំបន់មួយដែលមានប្រជាជនច្រើននៃភៀកកណ្ដាលនៃទីក្រុងបេរូតរហូតមកដល់ពេលនេះត្រូវបានរួចផុតអំពើហិង្សាដែលបានលេបត្របាក់តំបន់ផ្សេងទៀតនៃប្រទេសលីបង់មនុស្សចំនួន6នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារនោះនេះបើយោងតាមទូរលេខរបស់ក្រសួងសុខាភិបាលលីបង់រួមទាំងប្រធានទំនាក់ទំនងប្រព័ន្ធផ្សព្វផ្សាយក្រុម Hezbollah គឺលោក Mohammad Afif ភ្លាមៗនោះដែរក៏មានកោតកម្មជំរុញឲ្យក្រសួងអប់រំបិទសាលារៀននិងគ្រឹះស្ថានឧត្តមសិក្សានៅទីក្រុងបេរូតរយៈពេល2ថ្ងៃកុមារនិងយុវជននៅជុំវិញប្រទេសលីបង់រងផលប៉ះពាល់យ៉ាងខ្លាំងដោយសារតែសង្គ្រាមខណៈដែលសាលារៀននៅជុំវិញប្រទេសបានប្រែក្លាយទៅជាជំរកសម្រាប់ជនភៀសខ្លួនអ៊ីស្រាអែលពង្រីកការបដោតអារម្មណ៍នៃសង្គ្រាមរបស់ខ្លួនពីតំបន់ហ្គាហ្សាទៅប្រទេសលីបង់នៅចុងខែកញ្ញាជិតមួយឆ្នាំនៅក្នុងជម្លោះនៅតំបន់ហ្គាហ្សាដែលបង្កឡើងដោយការវាយប្រហាររបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាឆ្នាំ2023ដើម្បីគ្រប់គ្រងទៅនឹងសម្ព័ន្ធមិត្តប៉ាឡេស្ទីនរបស់ខ្លួនក្រុម Hezbollah បើកការវាយប្រហារកម្រិតទាបលើអ៊ីស្រាអែលបន្ទាប់ពីការវាយប្រហារដោយបង្ខំជនជាតិអ៊ីស្រាអែលប្រមាណជា 60,000 នាក់ឲ្យភៀសខ្លួនចេញពីគេហដ្ឋានរបស់ពួកគេអ៊ីស្រាអែលបង្កើនការវាយប្រយុទ្ធប្រឆាំងទៅនឹងក្រុម Hezbollah ដោយបដិញ្ញាប្រយុទ្ធរហូតដល់ទទួលបានជ័យជំនះអញ្ញាធរលីបង់និយាយថាមនុស្សជាង 3,480 នាក់ត្រូវបានសម្លាប់ចាប់តាំងពីខែតុលាឆ្នាំ2023ជាមួយនឹងចំនួនអ្នកស្លាប់ច្រើនបំផុតត្រូវបានកត់ត្រាចាប់ពីខែកញ្ញាអ៊ីស្រាអែលនិយាយថាទាហាន48នាក់ត្រូវបានសម្លាប់ក្នុងការប្រយុទ្ធប្រឆាំងទៅនឹងក្រុម Hezbollah ការវាយប្រហាររបស់អ៊ីស្រាអែលបានសម្លាប់មន្ត្រីជាន់ខ្ពស់ Hezbollah រួមទាំងមេដឹកនាំកំពូលរបស់ខ្លួនគឺលោក Hassan Nasrallah កាលពីចុងខែកញ្ញាកន្លងទៅយោធាអ៊ីស្រាអែលបានប្រាប់ AFP ថាខ្លួនវាយប្រហារគោលដៅជាង200នៅក្នុងប្រទេសលីបង់ក្នុងរយៈពេលត្រឹមតែ36ម៉ោងរួមទាំងនៅជាទីក្រុងភៀកខាងត្បូងនៃទីក្រុងបេរូតដែលជាបន្ទាយសំខាន់របស់ក្រុម Hezbollahយោធារបស់ប្រទេសលីបង់និយាយថាអ៊ីស្រាអែលបានកំណត់គោលដៅដោយផ្ទាល់មជ្ឈមណ្ឌលកងទ័ពមួយនៅភៀកខាងត្បូងនៃប្រទេសលីបង់កាលពីថ្ងៃអាទិត្យដែលបានសម្លាប់ទាហានចំនួន2នាក់យោធាអ៊ីស្រាអែលនិយាយថាកំជ្រួចប្រមាណជា20គ្រាប់ឆ្លងពីលីបង់ចូលទៅក្នុងប្រទេសអ៊ីស្រាអែលហើយខ្លះត្រូវបានស្ទាក់ចាប់ប្រទេសលីបង់កាលពីសប្តាហ៍មុននិយាយថាខ្លួនកំពុងពិនិត្យមើលសំណើបទឈប់បាញ់របស់សហរដ្ឋអាមេរិកនៅក្នុងសង្គ្រាមអ៊ីស្រាអែលនិង Hezbollah ខណៈដែលក្រុម Hamas និយាយថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចដើម្បីសម្រាប់បទឈប់បាញ់នៅតំបន់ Gaza ទោះបីជាយ៉ាងណាក៏ដោយមកដល់ពេលនេះគឺមិនទាន់មានសញ្ញាធូរស្រាលនៅឡើយទេនៅតំបន់ Gaza
បើទោះបីជានៅលីបង់កំពុងតែឡើងកម្ដៅខ្លាំងក៏ដោយយោធាអ៊ីស្រាអែលបន្តយុទ្ធនាការនៅតំបន់ហ្គាហ្សាកាលពីចុងសប្តាហ៍ដែលក្រុមអ្នកជួយសង្គ្រោះការពារជនស៊ីវិលនិយាយថាការវាយប្រហារកាលពីថ្ងៃអាទិត្យបានសម្លាប់មនុស្សរាប់សិបនាក់ដោយបដិញ្ញាបញ្ឈប់ក្រុមហាម៉ាស់ពីការប្រមូលផ្ដុំគ្នាឡើងវិញនៅភាគខាងជើងនៃតំបន់ហ្គាហ្សានៅជិតព្រំដែនអ៊ីស្រាអែលនៅថ្ងៃទី6ខែតុលាបានចាប់ផ្ដើមប្រតិបត្តិការផ្លូវអាកាសនិងដីគោកនៅតំបន់ Jabala ហើយបន្តមកពង្រីកទៅដល់តំបន់ Beit Lahia កាលពីថ្ងៃអាទិត្យទីភ្នាក់ងារការពារជនស៊ីវិលរបស់តំបន់ហ្គាហ្សាបាននិយាយថាមនុស្ស34នាក់ត្រូវបានសម្លាប់រួមទាំងកុមារនិងរាប់សិបនាក់បាត់ខ្លួនបន្ទាប់ពីការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានវាយប្រហារទៅលើអាគារលំនៅស្ថានកម្ពស់5ជាន់នៅតំបន់ Beit Lahia ទន្ទឹមនឹងនោះផងដែរអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសជាច្រើននៅលើសកលលោកបានធ្វើសេចក្តីថ្កោលទោសអ៊ីស្រាអែលជាបន្តបន្ទាប់ចំពោះការរឹតបន្តឹងមនុស្សធម៌នៅតំបន់ Gaza ភាគខាងជើងដោយទីភ្នាក់ងារអង្គការសហប្រជាជាតិគាំទ្រជនភៀសខ្លួនប៉ាឡេស្ទីនកាលពីសប្តាហ៍មុនបានហៅស្ថានភាពនេះថាមហន្តរាយក្រសួងសុខាភិបាលនៅតំបន់ហ្គាហ្សាដែលគ្រប់គ្រងដោយក្រុមហាម៉ាស់កាលពីថ្ងៃអាទិត្យបាននិយាយថាចំនួនអ្នកស្លាប់សរុបនៅក្នុងសង្គ្រាមជាង13ខែបានកើនឡើងទៅដល់ 43,848 នាក់ភាគច្រើនគឺជាជនស៊ីវិលការវាយប្រហារកាលពីថ្ងៃទី7ខែតុលាដែលក្រុមហាម៉ាស់ទៅលើអ៊ីស្រាអែលបណ្ដាលឲ្យមនុស្សចំនួន 1,206 នាក់បានស្លាប់ភាគច្រើនជាជនស៊ីវិលនេះបើយោងតាមទូរលេខផ្លូវការរបស់អ៊ីស្រាអែល